ន់ម៉ាគម្រាមចង់ប្តឹងក្រុមហ៊ុនមហាសន្ធិ Bill Gates Dragon Premium Dark Beer ផ្ដាំសបាយជាមួយរសជាតិនិងគុណភាពកាលពីពេលថ្មីៗនេះមហាសន្ធិ Elon Musk បានគម្រាមថានឹងដាក់ពាក្យបណ្ដឹងទៅកាន់ក្រុមហ៊ុនមហាសន្ធិ Bill Gates គឺ Microsoft បន្ទាប់ពីចោទថាពួកគេបានលួចប្រើប្រាស់ទិន្នន័យ Twitter ដោយខុសច្បាប់យោងតាមការចុះផ្សាយពី The World បានបង្ហាញថាការចោទប្រកាន់របស់ Musk មិនមានភាពច្បាស់លាស់នៅឡើយប៉ុន្តែទំនងជាការតាក់ទងនឹងការប្រើប្រាស់ទិន្នន័យ Twitter ទៅបង្កើតកម្មវិធី AI ដូចជា Bing, Edge និង Microsoft 365ជាដើមមកទល់ពេលនេះមិនមានតម្រុយជាក់លាក់បញ្ជាក់ថា Elon Musk នឹងដាក់ពាក្យប្តឹងផ្តល់ទៅកាន់ Microsoft ឡើយត្បិតក៏ឡងមកមហាសន្ធិរូបនេះក៏ធ្លាប់ប្រើពាក្យគំរាមបែបនេះដូចគ្នាប៉ុន្តែមិនដែលធ្វើតាមសម្ដីរបស់ខ្លួនឡើយសូមជម្រាបផងដែរថាការគម្រាមរបស់ Elon Musk កើតមានឡើងក្រោយ Microsoft ប្រកាសឈប់គាំទ្រ Twitter ពីថ្ងៃទី25ខែមេសាឆ្នាំ2023នេះតទៅដោយមិនបន្តបង់ប្រាក់លើសេវាកម្ម API របស់ Twitter តទៀតដោយឡែកចំពោះវិធានការបង់ប្រាក់ថ្មីរបស់ Twitter ក្រុមហ៊ុនធំៗដូចជា Microsoft ត្រូវបង់ប្រាក់ប្រមាណ $42,000ប្រចាំខែដើម្បីអាចប្រើប្រាស់សេវាកម្ម API បានហើយវិធានការមួយនេះក៏ធ្វើឲ្យក្រុមហ៊ុនតូចៗជាច្រើនបោះបង់ប្រព័ន្ធផ្សព្វផ្សាយ Twitter ដូចគ្នាដោយសារគ្មានលទ្ធភាពបង់ប្រាក់លើសេវាកម្មមួយចំនួន Dragon Premium Dark Beer ផ្ដាំសបាយជាមួយរសជាតិនិងគុណភាព